ឡោះជួបគ្នាចុងសប្តាហ៍នេះលឿនម្ល៉េះមកអាកូនពុះចុងសប្តាហ៍គឺខ្ញុំរវល់ខ្ញុំគ្មានពេលមកជួបលោកទេប៉ាប៉ាមកហើយអូខេប៉ាប៉ាចាំប៉ាមើលថែឯងណានិយាយចឹងដាក់ឆ្កែមិនត្រូវទេហៅបែបនេះធ្វើឲ្យខូចមេធាងគ្រូសាលោកលោកយល់ពីនឹងដែរអត់ជួបគ្នាចុងសប្តាហ៍នេះបាយបាយណែឯងនឹងក្រាន់បើម្ល៉េះអាប់ដល់ជួម